ម៉ាត់ឈ្មោះហួតលឹមស្រៀនមានអាយុ29ឆ្នាំមានអាជីពជាអ្នកបច្ចេកទេសមន្ទីរពិសោធន៍នៅក្នុងមន្ទីរពិសោធន៍មួយនៅក្នុងប្រទេសកម្ពុជាបន្ទាប់ពីចប់បាក់ឌុបមកខ្ញុំបានរៀនត្រៀមផ្នែកប៉ែតដែលមានមុខវិជ្ជាដូចជាគីមីវិទ្យាគណិតវិទ្យាជីវវិទ្យាដើម្បីត្រៀមប្រឡងចូលប៉ែតកាលជំនាន់ខ្ញុំនោះគឺមានការប្រឡងប្រកួតប្រជែងដើម្បីបានចូលរៀនប៉ែតលោកមកដល់សប្តាហ៍ថ្ងៃក៏មានការប្រកួតប្រជែងក្នុងការប្រឡងចូលរៀនប៉ែតនឹងដែរខ្ញុំសំណាងល្អដែរដែលបានប្រឡងជាប់ចូលប៉ែតនឹងគឺខ្ញុំចូលរៀនជាផ្នែកអសតសាស្ត្រចំនួន5ឆ្នាំនៅសាកលវិទ្យាល័យជាសាស្ត្រសុខាភិបាលនឹងដែលមានមុខវិជ្ជាច្រើនតាក់ទងទៅនឹងអសតនឹងតាក់ទងទៅនឹងផ្នែកមន្ទីរពិសោធន៍មូលហេតុដែលតាក់ទងទៅនឹងការឆ្លងជាអ្នកបច្ចេកទេសមន្ទីរពិសោធន៍ហ្នឹងបន្ទាប់ពីខ្ញុំបានបញ្ចប់ការសិក្សាផ្នែកអសតសាស្ត្រនៅសាកលវិទ្យាល័យវិទ្យាសាស្ត្រសុខាភិបាលខ្ញុំបានចូលបម្រើការងារជាអ្នកស្ម័គ្រចិត្តនៅក្នុងវិទ្យាស្ថាន Pasteur កម្ពុជានៅក្នុងផ្នែក Virus Sas នៅពេលនោះហើយដែលជាពេលដែលខ្ញុំចាប់អារម្មណ៍ខ្លាំងទៅលើមន្ទីរពិសោធន៍ដែលខ្ញុំចាប់អារម្មណ៍ទៅលើការស្វែងរកមូលហេតុនៃការបង្កជំងឺតាក់ទងទៅនឹងថាធ្វើយ៉ាងណាដើម្បីឲ្យអ្នកជំងឺទទួលបានការព្យាបាលត្រឹមត្រូវនៅពេលនោះខ្ញុំបានចាប់ផ្ដើមមានចំណាប់អារម្មណ៍ខ្លាំងទៅលើការសិក្សាផ្នែកមន្ទីរពិសោធន៍នេះក៏ដូចជាតាក់ទងទៅនឹងការគ្រប់គ្រងមន្ទីរពិសោធន៍ទាំងមូលបន្ទាប់ពីបញ្ចប់ការសិក្សាមកខ្ញុំបានចូលបម្រើការងារនៅក្នុងមន្ទីរពិសោធន៍មួយក្នុងនាមខ្ញុំជា Medical Biologist ជាអ្នកមន្ទីរបច្ចេកទេសមន្ទីរពិសោធន៍ផ្នែកការគ្រប់គ្រងនឹងខ្ញុំគឺជាអ្នកដែលទទួលខុសត្រូវក្នុងការពិសោធន៍មើលទៅលើសម្ណាក់របស់អ្នកជំងឺវាមានតាក់ទងទៅនឹងការពិសោធន៍ទៅលើឈាមពិសោធន៍ទៅលើកំហែពិសោធន៍ទៅលើលីមួកពិសោធន៍ទៅលើខួរឆ្អឹងខ្នងមានច្រើនតាក់ទងទៅនឹងសម្ណាក់របស់អ្នកជំងឺដែលគ្រូពេទ្យគាត់សង្ស័យថាអ្នកជំងឺមានការបង្ករោគមានមូលហេតុដែលធ្វើឲ្យគាត់មានជំងឺដោយសារតែមេរោគដោយសារតែការឡើងចុះនៅបរិមាណតាក់ទងទៅនឹងសារធាតុអូម៉ូនគីមីក្នុងខ្លួនគាត់ខុសធម្មតាដូច្នេះខ្ញុំជាអ្នកមន្ទីរពិសោធន៍គឺខ្ញុំមានទូននីតិគ្រប់ត្រ support នៅអ្វីដែលគ្រូពេទ្យគាត់ចង់ដឹងចង់សាកល្បងមើលដើម្បីធ្វើរោគវិនិច្ឆ័យជូនអ្នកជំងឺតាក់ទងទៅនឹងការធ្វើការងារជាអាជីពនេះគឺជាអាជីពមួយដែលធ្វើការងារជាក្រុមដោយសារតែវាមានការងារជាច្រើនដែលមាននៅក្នុងមន្ទីរពិសោធន៍ហ្នឹងក្នុងហ្នឹងវាមានច្រើនផ្នែកដែលត្រូវមនុស្សម្នាក់ដែលត្រូវគ្រប់រ៉ាប់រងក្នុងការធ្វើការងារហ្នឹងមួយផ្នែកអញ្ចឹងខ្ញុំធ្វើការងារជាក្រុមក្នុងអាជីពមួយនេះគេទូទៅធ្វើការងារពី8ទៅ10ម៉ោងក្នុងមួយថ្ងៃហើយការងារជាប្រចាំគឺធ្វើការ5ថ្ងៃក្នុងមួយសប្តាហ៍ប៉ុន្តែខាងអាជីពពេទ្យគឺយើងដឹងហើយថាគឺជាអាជីពមួយដែលត្រូវការយាម24ម៉ោងលើ24ម៉ោងដូច្នេះមានថ្ងៃខ្លះពួកខ្ញុំត្រូវយាមនៅមន្ទីរពេទ្យ24ម៉ោងលើ24ម៉ោងតាក់ទងទៅនឹងការស្វែងរកការងារវិញបន្ទាប់ពីបញ្ចប់ការសិក្សាដូចជាមិនមានការលំបាកទេតាក់ទងទៅនឹងអាជីពជាអ្នកមន្ទីរពិសោធន៍ដោយសារតែនៅក្នុងប្រទេសកម្ពុជាយើងមិនទាន់មានធនធានមនុស្សគ្រប់គ្រាន់ដែលបម្រើការទៅលើវិស័យមន្ទីរពិសោធន៍នឹងទាំងរដ្ឋទាំងឯកជនគឺនៅខ្វះនៅឡើយជីពអ្នកបច្ចេកទេសមន្ទីរពិសោធន៍នឹងទាមទារឲ្យយើងមានបុគ្គលិកលក្ខណៈដូចជាការទទួលខុសត្រូវឲ្យបានខ្ពស់តាក់ទងទៅនឹងការសហការគ្នារវាងក្រុមខ្ញុំក្នុងការធ្វើការងារជាក្រុមសហការគ្នាជាមួយគ្រូពេទ្យនិងជាមួយអ្នកជំងឺដើម្បីទទួលបានលទ្ធផលក្នុងការធ្វើរោគវិនិច្ឆ័យនិងព្យាបាលជូនអ្នកជំងឺឲ្យបានត្រឹមត្រូវជាពិសេសទៀតនោះតាក់ទងទៅនឹងអ្នកបច្ចេកទេសមន្ទីរពិសោធន៍គឺត្រូវតែមានចំណេះដឹងផ្នែកបច្ចេកទេសហ្នឹងឲ្យទលំទលាយហើយនឹងច្បាស់លាស់ជាក់ស្ដែងអាជីពមួយនេះតម្រូវឲ្យយើងចេះភាសាយ៉ាងហោចណាស់មួយភាសាលើសពីភាសាកំណើតរបស់យើងដូចជាភាសាអង់គ្លេសនិងភាសាបារាំងដើម្បីអីគឺដើម្បីព្រោះរាល់ឯកសារដែលយើងត្រូវ research គឺវាជាភាសាអង់គ្លេសនិងភាសាបារាំងជាក់ស្ដែងនៅពេលដែលយើងរៀននៅសាកលវិទ្យាល័យវិទ្យាសាស្ត្រសកលបាននឹងគឺរៀនជាភាសាបារាំងចំពោះបងប្អូនដែលមានដំណងចង់ខ្លាយទៅជាគ្រូពេទ្យហើយចង់ខ្លាយទៅជាអាជីពដូចខ្ញុំដែលជាអាជីពអ្នកបច្ចេកទេសមន្ទីរពិសោធន៍បងប្អូនត្រូវសួរខ្លួនឯងឲ្យច្បាស់ថាខ្លួនឯងពិតជាស្រឡាញ់តាក់ទងទៅនឹងមុខវិជ្ជាពេទ្យមែនឬក៏អត់ដោយសារមុខវិជ្ជានេះគឺជាមុខវិជ្ជាដែលត្រូវរៀនរយៈពេលយូរហើយនឹងមានការតាំងចិត្តខ្ពស់ក្នុងការរៀនសូត្រ
hai chấm bốn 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 đài sát thật nơi không vay sát xa nơi không thân nặng vị chia lái và sân chỉ bốn bốn cho chân trong riêng pet bốn bốn tới bắt đầu từ lơ một vị chia bảy tim mũi cứ tẹt toang từ nâng kimi vị chia chi vẹn vị chia nâng cần đặt vị chia cứ chia một vị chia mũi cầu đài bốn bốn tới tìm luôn nằm bay bờ lõm bờ cuộn bờ chén cho riêng thân nặng pet chấm này ai bốn bốn đài cầm bông tay sát xa nơi không đom sát xa đôi chia bạn nhà bạn ở sát xa bạn nhà bạn vịt sát nâng bạn nhà bạn và chạy cái tên mình tìm vì sao ôn ôn từ bắt đầu từ lớp một chia micro sát đã miên đôi chia bacteriology virology tẹt toan tân nâng phân chạy hai nâng tẹt toan tân nâng lơ hận sát tẹt toan tân nâng chia vẽ kimi sát đại chia một chia đại ôn từ bắt đầu nâng từ dọc chặt tục đã riêng số này nâng